សុខសบายទេបាទថ្ងៃនេះបងប្អូនជួបជាមួយនឹងលោកគ្រូផ្នែកភាសាខ្មែរបាទថ្ងៃនេះយើងសិក្សាពាក្យសូដូចគ្នាតែនៃផ្សេងគ្នាណាបាទអញ្ចឹងថ្ងៃនេះយើងសិក្សាពាក្យគ្រប់បាទគ្រប់យើងសរសេរកជាងរនឹងបបន្តក់យើងអានថាគ្រប់ក្រនឹងបក្របន្តក់មួយគ្រប់ណាបាទហើយនឹងពាក្យគ្រប់ដែលយើងសរសេរកជាងរ ក្រក្រអ៊ុគ្រុនឹងបក្រុបក៏យើងអានថាគ្រុបដែរណាបងប្អូនបាទអញ្ចឹងយើងឃើញថាពាក្យទាំងពីរនេះយើងអានបញ្ចេញសូរសំឡេងដូចគ្នាក៏ប៉ុន្តែការសរសេរអត់ដូចគ្នាទេមួយយើងសរសេរក្រនឹងបក្របន្តមួយគ្រុបបាទហើយមួយទៀតគឺយើងសរសេរក្រជាងរក្រគ្រុនឹងបក្របបាទបាទថាតើវាខុសគ្នាដូចម្តេច អត្ថន័យរបស់វានោះឥឡូវសូមបងប្អូនមកមើលអត្ថន័យរបស់ពាក្យគ្រប់ដែលយើងសរសេរកជាងរនឹងបបន្តយើងអានថាគ្រប់ក្រនឹងបក្របបន្តមួយគ្រប់បាទមានឋានៈពាក្យជាគុណនាមពេញត្រឹមបាទរបស់នេះគ្រប់ចំនួនគ្មានខ្វះបាទពាក្យផ្ទុយខ្វះណាពាក្យគ្រប់ផ្ទុយនឹងខ្វះបាទ បាទឥឡូវសូមបងប្អូនមកមើលអត្ថន័យរបស់ពាក្យគ្រប់ដែលយើងសរសេរកជាងរគ្រគ្រុនឹងបក្រុបបាទសូលឺដោយអវ័យធ្លាក់ដែលធ្ងន់ណាហើយធ្លាក់ព្រមគ្នាសូទំពាវត្ថុរឹងដោយពេញមាត់ធ្លាក់គ្រុបខ្លាទំពាឆ្អឹងគោលឺគ្រុបគ្រុបបាទអញ្ចឹងពាក្យគ្រុបគ្រុបគ្រុបនេះហើយនឹងពាក្យគ្រុបគ្រុបនេះគឺមានន័យដូចពាក្យគ្រុបដែរណាបងប្អូនបាទ បាទជួនកាលយើងប្រើពាក្យគ្រឹបគ្រឹបទំពាគ្រឹបគ្រឹបបាទទំពាគ្រប់គ្រប់បាទអញ្ចឹងពាក្យគ្រប់ពាក្យគ្រឹបហើយនឹងពាក្យគ្រប់គឺយើងប្រើដូចគ្នាណាបងប្អូនបាទអរគុណច្រើនបងប្អូនបាទអញ្ចឹងថ្ងៃនេះភាសាខ្មែរសិក្សាពាក្យសូដូចគ្នាតែនៃផ្សេងគ្នាពាក្យគ្រប់បាទសូមបញ្ចប់ត្រឹមនេះសូមបងប្អូនសម្រាប់ចោះជួបជាមួយនឹងលោកគ្រូនៅមេរៀនបន្តបន្តទៀតបាទសូមជូនពរសំណាងល្អសុខភាពល្អគ្រប់ក្រុមគ្រួ